ដើម្បីលេខថយក្រោយណាបាទអញ្ចឹងលេខវានៅចំហៀងខាងឆ្វេងបាទគ្រាន់តែពុកម៉ែបងប្អូនជួងអំយ៉ាខាងឆ្វេងបាទចង់ថយក្រោយផ្ទះបាទហមមកក្រោយថយក្រោយតែម្ដងណាបាទហើយចឹងតានេះគឺលេខហ្នឹង8លេខទៅមុខ8លេខទៅក្រោយបាទអញ្ចឹងមានការខុសពីសេរីផ្សេងបាទសេរី60លេខ8លេខទៅមុខ4លេខថយក្រោយបាទសេរី L នេះគឺលេខលឿនដូចគ្នាណាលឿនទាំងថយទាំងថយទៅមុខក៏លឿនបាទដោយសារប្រព័ន្ធលេខនេះគឺលេខទុកបាទអញ្ចឹងលក្ខណៈឧបករណ៍តភ្ជាប់កំពុងខ្លះក៏ឆ្ងល់បាទគេដាក់ BH បាទ BH 226E បាទហើយលោកពូតំណាំណាប្រភេទចុងក្រោយ6ឬ7ពូចាំបាច់រាប់ស្លឹកថាក៏បានដែរណាតាដាក់6ចុងគឺ6ស្លឹកដែរណាលោកពូបាទអញ្ចឹងលោកពូធ្លាប់ឃើញរី60បាទគេដាក់លេខ7ឲ្យចុងមែនទេបាទគឺ7ស្លឹកថាឯណាបាទអញ្ចឹងពូកតាយើងមានតំណាំផ្លាកយីហោបាទអញ្ចឹងឬសិនចូលការប្រាក់បានបាទហើយឯកសារកពៈធនាគារស្រួលអីកូពីដល់បងប្អូនហើយឯកសារកូពីទាំងអស់ហើយគ្រួសារកូពីប្លង់កូពីហើយអត់និយាយភូមិគុំទេអត់មាននិយាយភូមិគុំទេបាទហើយកូពីអត់មានដល់ទៅប្រពន្ធនឹងលឺហើយសាក់ស្អីចប់អត់មានដូចណាទេហើយអាចយកបានពូម៉ែបងប្អូនមានប្រហែលជា7000ដុល្លារអាចយកត្រាក់ទ័រឬក៏ម៉ាស៊ីនត្រួតមកមកផ្ទះបានរកស៊ីបានហើយបងលុះប្រហែលមួយខែ500ដុល្លារតែប៉ុណ្ណោះបាទពូម៉ែបងប្អូនមានបងប្អូននៅកូរ៉េនៅអីចឹងអាចបានចឹងពូម៉ែបងប្អូនមានកូនកូននៅរោងចក្រអីចឹងអាចបានធម្មតាយកម៉ាស៊ីនត្រួតមកត្រាក់ទ័រមកមិនយកបាត់តាំងក្នុងផ្ទះទេមករកស៊ីហើយខ្ញុំគិតថាម៉ែបងប្អូនមករកស៊ីហើយបងម៉ាស៊ីនត្រួតស្ទួមួយថ្ងៃមួយថ្ងៃបានណាមួយខែតែអាចបងយល់បានហើយតែម៉ែបងប្អូនខ្លះអត់ហ៊ានបាទអត់ហ៊ានទេសំខាន់ផុតពុកចង់មកថ្ងៃនេះចង់ឲ្យម៉ែបងប្អូនមួយគត់ដូចជំរាបម្ដងទៀតចុះថាត្រួតស្រូវម៉ាស៊ីនគូវតាសួរត្រាក់ទ័រគូវតាឬគោយន្តដើរតាមម៉ាកគូវតាហ្នឹងបាទត្រាឆាងហ្នឹងបាទតែប៉ុណ្ណឹងអស់ចិត្តហើយព្រោះមុនអត់ធ្វើបានអីទេស្រាប់ឆ្នោតម៉ែបងប្អូនអត់បានលក់ឲ្យបានដូរវិញទាំងអស់បាទហើយរង្វាន់ចែកជូនម៉ែបងប្អូនទីទៀតហ្នឹងបាទចង់តាមទីចែកចុះចែកតាមរង្វាន់តែមកពីត្រាក់ទ័របាទរី MU 5501បាទអានោះដែលចេញបដែលថ្មីបាទនេះគឺរីទូចបាទលក្ខណៈចូលក្នុងចម្ការខ្លាយបាទលក្ខណៈដីប្រើទូទូចអាចប្រើប្រាស់ជាលក្ខណៈគ្រួសារបានណាចំពោះពីពុកម៉ែបងប្អូនដែលចង់ប្រើប្រាស់ទៅលើផលិតផលត្រាក់ទ័ររី L បាទចឹងលោកពូនឹងអត់មានបានដឹងក៏ដូចជានឹងការជួបចំណិតបាទចឹងថ្ងៃនេះសូមណែនាំអំពីត្រាក់ទ័រគូតារី L បាទគឺ L 4018បាទដែលមានលក្ខណៈទូចល្មមនឹងអាចប្រើប្រាស់ជាមួយដីលក្ខណៈទូទូចណាបាទជាពិសេសតទៀតបាទសង្គៀងមុខបាទម៉ាក់គេហៅគ្រីស្តាល់បាទចឹងមានគ្រួនឹងបាបពេលយប់ដូចជាមេកំពុងតែមេភ្លៀងណានៅមាន LED បាទនៅចំហៀងចង់ទាំងសងខាងបាទចឹងហើយជាពិសេសជាបន្តទៀតទៅលើផ្នែកត្រួតពិនិត្យថែរក្សាបាទគ្រាន់តែលោកពូនឹងនេះបាទជាងតែពលាមួយមកបាទគឺមានពងបាទគឺមានពងតែថារុងបាទដបលងាយជួយនឹងការត្រួតពិនិត្យបាទលោកពូនឹងនេះចាំបាច់ធ្វើទៅធ្វើយកទៅទៅហ្នឹងណាបាទដោយសារតែធ្វើគូតាគ្រប់រីគឺមានពងនៅចំពាក់កណ្ដាលដំបូលតែម្ដងបាទរីឯសម្បុកអ៊ែបាទខុសពីម៉ាស៊ីនម៉ាស៊ីនគូបូតាកំពូលខ្លះក៏ប្រើប្រើម៉ាស៊ីនគូបូតាគឺប្រភេទ5ព្រៃបាទគឺនេះគឺប្រភេទឈួតបាទចឹងងាយស្រួលក្នុងការត្រួតពិនិត្យក៏ដូចជាមានការត្រួតយកទៅឆ្លងខ្យល់បាទចំណែកឯអាទូចបាទហាមយកទៅប្លង់ណាលោកពូបើណាប្លង់ដាច់កដាស់បាទប្លង់ប្លង់បានតែក្រៅទេបាទពេលប្លង់ប្លង់ពីក្នុងបាទចេញមកខាងក្រៅបាទហើយរីឯសម្រាប់មកផ្លាស់ប្ដូរបាទត្រាក់ទ័រគូបតាគ្រប់